ោកអ្នកដែលចិញ្ចឹមជ្រូកមាន់ទានិងសត្វដទៃទៀតសូមកុំប្រើប្រាស់ឱសថប្រឆាំងមេរោគលើសត្វដែលមិនមានជំងឺឬមិនទាន់ឈឺព្រោះវាអាចនាំឲ្យមានភាពស៊ាំនិងឱសថប្រឆាំងមេរោគអីស្អីចេះបើមិនឲ្យគេប្រើថ្នាំការពារទុកជាមុនទេអញ្ចឹងចង់ទុកឲ្យមាន់គេនឹងឈឺងាប់អស់ហើយបានធ្វើការព្យាបាលជាក្រោយអីអូចេះតែមានហ្មងសូមទៅពីគ្រូជាមួយប៉ាសុពេតដែលនៅចិត្តអ្នកមុននឹងផ្ដល់ឱសថផ្សេងផ្សេងឲ្យសត្វរបស់អ្នកអាឡូជំរាបសួរលោកគ្រូយើងមិនត្រូវប្រើប្រាស់ឱសថប្រឆាំងមេរោគនៅលើសត្វដែលមិនទាន់ឈឺនោះទេសូមធ្វើការប្រឹក្សាជាមួយមន្ត្រីប៉ាសុពេតក្នុងការប្រើប្រាស់ប៉ាសុឱសថផ្សេងផ្សេងទៀត